ប្រពន្ធអួតខ្លួនថានៅសាធារណការប្តីជាទាហានមកខៀវ UN ហ៊ានចេញសាច់ស្អុយជាង1លានដុល្លារឲ្យជន់រងគ្រោះហើយបិទទូរស័ព្ទសហការីសូមធ្វើសេចក្តីរាយការណ៍ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ ជនរងគ្រោះប្រកាសឲ្យស្ត្រីឈ្មោះហេងលីលីនិងប្តីឈ្មោះសុភ័ក្របម្រើការជាទាហានមុខខៀវចូលខ្លួនមកដោះស្រាយពាក់ព័ន្ធសាច់ដែលគ្មានសាច់ប្រាក់ជាង1លានដុល្លារមុនឈានដល់វិធានការផ្លូវច្បាប់ជនរងគ្រោះប្រកាសឲ្យស្ត្រីដែលមានឈ្មោះហេងលីលីដែលអះអាងថាខ្លួនជាមន្ត្រីសាធារណការនិងប្តីឈ្មោះសុភ័ក្រជាក្រុមទាហានមុខខៀវចូលខ្លួនមកដោះស្រាយជាបន្ទាន់ករណីចេញសាច់គ្មានសាច់ប្រាក់ចំនួនជាង1លានដុល្លារ កាលពីថ្ងៃទី12និងថ្ងៃទី6ខែកញ្ញាឆ្នាំ2023កន្លងទៅនេះមុនឹងឈានដល់វិធានការផ្លូវច្បាប់សូមបញ្ជាក់ថាកាលពីពេលថ្មីៗនេះស្ត្រីខាងលើបានអះអាងថាខ្លួនជាអ្នកធ្វើការខាងជំនាញសាធារណការនិងមានប្តីជាទាហានមុខខៀវរួមគំនិតគ្នាបានសញ្ញាចេញសាច់ដែលមានទឹកប្រាក់ចំនួនជាង1លានដុល្លារដើម្បីធានាបំណុលសងទៅជនរងគ្រោះប៉ុន្តែពេលដល់ថ្ងៃកំណត់បើកប្រាក់បែរជាអត់មានទឹកប្រាក់ហើយឈ្មោះខាងលើនេះបានសុំពញៀវពេលជនរងគ្
Cambodia PLC nơi tại Khmien Sạch Prak Đỡ Đài. Hãy chung rung group bàn tầm nẹ tầm nông tới chmua hình lý lý nâng bắt đây chmua sập hẹn. Bất tại phụ kê bàn bất lệ tù ra sắp bật rõ bàn đánh sân cung để thật lập tệ tông chìa mùi chung rung group. Đưa chia Telegram nâng Facebook chìa đàm rồm tiền kích luôn trình bị bắt đẹp đỏ sắp ngày. Đưa chia giang nà cả đau chung rung group mần chong bật đăng đo rử miên vị thiên ca tạm lời chụp bạp nụ tế. Còn tại chong ao sật trái chmua hình lý lý nâng bắt đây chmua sập hẹn. Rùm nâng bạp bố đã chia nhẹ trình sách miên tực bạc khẳng lớn ý. Trên mốc một đọc sài khí đổi xanh tại vị thi cao bộ bọn từ là cá. Một nâng chiến đòi vị thi nơi cá tạm lấy chụp bạp. Rô vi đà, tực sprinh bầu cổ, rù chiếc bà em sở tuân, sở sài bạp thôn mà chiệt.